វគ្គ
ពាក់កណ្ដាលផ្លាច់ប្រាក់ប្រុសបាទជាមួយនឹងឯកពុនថៃឯកតើជាកីឡាកររូបណាបាទឥឡូវនេះបាទទទួលបាទយកខំសិនអត់យកណាបាទផលិតបាន4បាទខាងកីឡាកហិញបាទបោះស្លែងចូលរូបទស្សនាខំផលិតបាន4 50,000 រៀលអូខេអរគុណតោះឥឡូវនេះទទួលទូទៅបន្តជូនដល់កម្មការបច្ចេកទេសប្រកាសអន្តរជាតិបាទបាទសូមអរគុណកីឡាករកីឡាករបងគុកក្រហមបាទ